តកចូលនឹងឆ្ងាញ់ណាស់អូយខ្លាសេកអូយ គ្មានយោបល់អីទេបើគាត់ថាឲ្យយោបល់មួយទៅយកល្អតាក់ទងទៅពើឈួត ដល់ទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញាកណ្ដឹង តើនៅពេលនេះបងជិះក្របីនៅឡើយទេ ចាកម្មវិធីសบายសบายមក ប្រាក់ណារៀបការម្ដេចកើតទេម៉ែផងឪគាត់មានទៅស្រា ឯងមានមើលឃើញអីខ្ញុំមើលអត់ឃើញអីទេឲ្យលពូឯងមើលឃើញអីហើយលពូអត់ឃើញអីដែរ អូនសម័យចង់ខ្លាយជាអ្នកមានដែរ មិនស្រួលខ្លួនឯងចាប់ចំណុំទៅស្រោចទឹកណាចេះហេចេះ សូមជួនដំណឹងប្លែកប្លែក វាយគេហើយគម្រាមគេទៀតបងប្អូនអើយបាទសិតតែថាប្តឹងឯណាប្តឹងទៅបាទហើយឮថាមានអ្នកធំហ្នឹងកាងពីក្រោយទៀតបានធានធ្វើទង្វើអសិលធម៌បែបនេះបងប្អូនអើយបាទវាយគេអើយបងប្អូនអើយបាទអញ្ចឹងណាបានថាឲ្យតែមានខ្សែមានខ្នងគឺទៅអត់មានខ្លាចច្បាប់ទេបងប្អូនអើយបាទទោះបីជាយ៉ាងណាក៏ដោយសម្ដេចពុកក៏ដូចជាសម្ដេចធិបតីបាទមិនຕົកទេបងប្អូនណាបាទមិនຕົកនៅទេទោះបីជាអ្នកឯងខ្សែប៉ុណ្ណាក៏ដោយជនណាដែលបង្កខុសឲ្យអសន្តិសុខបែបនេះគឺសម្ដេចពុកសម្ដេចទាំងទ្វេហ្នឹងគឺមិនទុកឲ្យនៅទេមិនបងប្អូនហើយបាទមិនថាជនស៊ីវិលមិនថាមន្ត្រីទេចង់និយាយចឹងហ្នឹងហើយបាទអញ្ចឹងបងប្អូនចែកម្លែកវីដេអូនេះម្នាក់មួយផងដើម្បីឲ្យបាទថ្នាក់លើបានឃើញផងបាទថាតើជនទាំងអស់នេះបង្កអសន្តិសុខបែបនេះថាមានអ្នកធំកាងពីក្រោយទៅទៀតនោះបងប្អូនហើយបាទនេះបើតាមការបង្ហោះរបស់បងសវណ្ណធីលេងយកដបទឹកឈុតទៅវាយគ្នាស្រស់ស្រស់ចឹងហ្មងបងប្អូនហើយបាទអញ្ចឹងមិនថាអ្នកស្លូតត្រង់ចាំតែខុសទេហ្នឹងហើយបាទចាំតែឲ្យអ្នកដែលធំហ្នឹងគឺជិះជាន់ពីលើទេបងប្អូនអើយបាទខ្ញុំឃើញហើយខ្ញុំពិតជាអាណិតនឹងយល់ពីសង្គមមួយនេះខ្លាំងមែនទែនហ្នឹងហើយបាទសង្ឃឹមថាវីដេអូនេះដឹងទៅដល់ឧត្តមសេនីយ៍ឯកជួននរិនស្នងការនគរបាលរាជធានីភ្នំពេញណាបាទដើម្បីឲ្យគាត់អនុវត្តនិងស៊ើបអង្កេតរឿងនេះផងហ្នឹងហើយបាទព្រោះអីតែដឹងទៅដល់គាត់ច្បាស់ជាមិនដល់24ម៉ោងហើយបងប្អូនអើយបាទខ្ញុំហ៊ានធានាហ្មងបាទនឹងដឹងខ្សោខ្មៅជាក់ជាមិនខានបាទព្រោះរឿងនេះទៅកើតថ្មីថ្មីនៅយប់មិញថ្ងៃទី23នេះទេហ្នឹងហើយបាទអញ្ចឹងបងប្អូនចង់ដឹងលម្អិតបងប្អូនទៅមើលវីដេអូច្បាស់ហើយនឹងស្ដាប់វីដេអូពេញទាំងអស់គ្នាហើយកុំភ្លេចចែកម្លែកវីដេអូនេះឲ្យថ្នាក់លើបានឃើញផងបាទអរគុណ អត់មែនឥឡូវចង់មែនឡើយអត់ចិត្តមែនឥឡូវអត់ចិត្តមែន ខ្ញុំឆ្ងល់ហើយគាត់ ហើយទៅរឿងមែនអញមកឆែនដែរthôiឆែននេះអីអត់ណាចៃសលើតាម យកឲ្យច្រាំងនេះអត់ទេ គេរឿងគេអីនេះហ៎អបតាអីនេះអើមកមកអីនេះ បាញ់ខ្លាចខ្លាំងបាញ់ខ្លាចអីបាញ់ខុសមែនពីរដងនេះណា អឺបាក់នេះឯងចាំនេះឯងគាត់បាក់ហើយមែនមែនហេតយក មកដល់ពេលហ្នឹងជនបង្កតាំងពីយប់មិញថាយកដបស្រាក់វាយក្បាលគេហ្នឹងឥឡូវឥឡូវអ្នកជនរងគ្រោះហ្នឹងអូនជនរងគ្រោះហ្នឹងបានទៅពិនិត្យមើល scan មើលឆ្អឹងមើលមើលក្បាលឃើញពេទ្យបញ្ជាក់ថាក្បាលគាត់ហ្នឹងត្រូវដបស្រាក់ហ្នឹងស្រាមស្រាមលាស្រាមលាក្បាលពីលើអញ្ចឹងណាហើយរបួសគាត់ហ្នឹងរបួសគាត់ហ្នឹងវាយយកដបស្រាក់វាយក្បាលហ្នឹងអត់បែកទេវាកកឈាមនៅក្នុងខួរក្បាលកកឈាមនៅក្នុងក្បាលហ្នឹងបញ្ហាធ្ងន់ណាបញ្ហាធ្ងន់ក៏អាហ្នឹងអត់អត់មានឈាមបើមានឈាមអត់អីអត់ឈាមហ្នឹងអាហ្នឹងថ្ងៃក្រោយទៅធ្ងន់ហ្មងហើយមកដល់ពេលហ្នឹងសមត្ថកិច្ចអត់ទាន់ស្រាវជ្រាវចាប់ខ្លួនអាម៉ាប់អាមួយម៉ាប់ដែលយកដបស្រាវាយហ្នឹងទេអត់ទាន់ស្រាវជ្រាវអត់ទាន់ឃើញទេហើយឆ្ងល់ថាអូនហ្នឹងពេលតែគេវាយមិនមិនព្រមតិចហើយមិនព្រមយកចិត្តទុកដាក់មើលអាអ្នកដែលយករករឿងហ្នឹងអង្គុយឲ្យគេវាយតាមចិត្តហ្នឹងចប់បាត់ហើយបើសិនជាឈរប្រហែលជាវាយអត់ដល់ហើយយើងឈរទល់មុខគ្នាហើយជាពេលដែលវាយហ្នឹងពេលដែលគេវាយហ្នឹងយើងអាចមានឱកាសកិច្ចមានឱកាសត្រៀមខ្លួនអញ្ចឹងណាដល់ពេលយើងអង្គុយអត់មើលមុខគេអត់ហ៊ានមើលមុខគេអញ្ចឹងគេយកមកវាយចំកណ្ដាលក្បាលនេះឃើញមានបញ្ហាបញ្ហាស្រាមាលាណា បងប្អូនឃើញរូបខ្ញុំដាក់ខាងលើបងប្អូនប្រហែលជាបានមើលវីដេអូហើយខ្ញុំមើលវីដេអូហ្នឹងហើយខ្ញុំហួសចិត្តហ្មងបាទហើយរឿងរ៉ាវហ្នឹងកើតឡើងដូចជាគ្រាន់តែញញឹមដាក់ឲ្យដើរប៉ះបន្តិចទេបកជារឿងរ៉ាវវែងឆ្ងាយបែបហ្នឹងរហូតដល់ថ្នាក់ប្រើហិង្សាថែមទៀតជាពិសេសបរោះអាវខ្មៅដែលឈរពីក្រោយបរោះមៀតធំនេះ បានទាញដបស្រាមកវាយចំកណ្ដាលក្បាលគេពេញមាត់ទំហឹងតែម្ដងណាប៉ុន្តែអត់រួចខ្លួនទេឧត្តមសេនីយ៍ឯកជួននរិនពេលនេះលោកបានផុសហើយបងប្អូនបាទកំពុងតែស្រាវជ្រាវរកបុគ្គលប្រមាណអ្នកនេះហើយបុគ្គលចាស់ពីលទាំងប្រមាណអ្នកនេះហើយបាទចាំមើលច្បាប់ធ្វើយ៉ាងណាដោយសារតែប្រមាណអ្នកនេះអាងបាទអាងខ្លួនអ្នកមានអាងខ្លួនមានគ្នាច្រើនចឹងទៅបាទបកចលាចលពេញនឹងបាទដើរសឡុតគេគម្រាមគេអីចឹងទៅបងប្អូនបាទគឺអាណាធិបតេយ្យយកតែមែនទេចាំមើលឧត្តមសេនីយ៍ឯកជួននរិនលោកធ្វើយ៉ាងណាចាត់ការយ៉ាងណាចំពោះបុគ្គលពីលចាស់ពីលប្រមាណអ្នកហ្នឹងជាពិសេសអ្នកបកហិង្សាដែលចូលដបស្រាវ័យក្បាលគេហ្នឹងតែម្ដងខ្ញុំចាំមើលបរោះម្នាក់ហ្នឹងអនាគតទៅជាយ៉ាងណាបងប្អូនបាទវាអត់សមនឹងកើតឡើងទេណាបងប្អូនអើយគិតទៅ ឪដូចបាយពុះ កៅកណោបោះទៅព្រា ហើយនេះជំរះបញ្ជីក្រុមនេះម្ដងបងប្អូន ខ្ញុំជីគេ ឥឡូវគិតមើលខ្ញុំមកតាំងពីជប៉ុនណារួចមួយរយៈហ្នឹងដើរលេងពីក្រុមគាត់នេះហ្នឹងហើយស្រាប់តែយើងឃើញបងប្អូនមហាជនគាត់ថាអូយសុធាប្លែកមែនធ្លាប់តែនិយាយរឿងនយោបាយរឿងសង្គមឥឡូវមកចេះមកនិយាយលេងកំប្លែងមួយអ្នកភ្ញាក់អីចឹងណាត្រូវហើយចៅគ្រឿងតិចកុំស្រាប់តែមានបងប្អូនយើងមួយចំនួនតូចទេគាត់ថារដ្ឋាភិបាលទំតែប្រកាសឲ្យកាត់បន្ថយអាពាក្យឆ្អេះឆ្អាសនៅក្នុងបណ្ដាញសង្គមមិនបានទៅថតយ៉ាងចឹងបងប្អូនចង់ឲ្យបងប្អូនយល់បន្តិចការដែលមានចេតនានិយាយពាក្យឆ្អេះឆ្អាសអញ្ចឹងអាហ្នឹងវាទើបជារឿងមួយដែលធ្វើឲ្យប៉ះពាល់អាហ្នឹងមានន័យថាបុគ្គលមានចេតនាហើយតែដូចពួកគាត់នេះមុខរបរគាត់អ្នកកំប្លែងដូចបងប្លែងអ្នកច្រៀងភ្លេងការផងអ្នកកំប្លែងហើយទាំងបងឆៅវីទាំងគាត់ទោះបីតែខ្ញុំក៏អ្នកភ្ញាក់ពីធម្មជាតិដែរតែខ្ញុំបាទតែខ្ញុំមិនកម្រិតធ្ងន់ដូចពួកគាត់ពីរនាក់ទេពួកគាត់ពីរនាក់នេះចង់បងប្អូនឃើញទេគ្រាន់តែយើងនិយាយតាមទីគាត់ភ្ញាក់ដែរឡានគាត់ឆ្មាជន់ប៉ោតហ្នឹងក៏គាត់រោគ3 4ដែរហើយអញ្ចឹងមួយចំនួនទៅប្រកាន់គាត់អាម៉េចប៉ុន្តែខ្ញុំសរសើរបងប្អូនមហាជនយើងខ្មែរយើងបើអ្នកដែលយល់ណាក្នុងសង្គមយើងគាត់យល់ថាឲ្យតែអ្នកភ្ញាក់គេអត់ជាប្រកាន់ទេព្រោះតែពាក្យភ្ញាក់មួយមិនតែពាក្យភ្ញាក់មួយមិនដែលលោទេមែនឡើយនោះបងប្អូនឃើញហើយចឹងចឹងអីវ៉ាទៅប្រកាន់ទៅបងទៅប្រកាន់ទៅខឹងអ្វីណែទេបងហើយបើយើងមិនជួយពួកគាត់ថាពួកគាត់បានមុខរបរណាចិញ្ចឹមជីវិតមែនទេបាទផ្ទុយទៅវិញខ្ញុំយល់ថាអារបៀបភ្ញាក់ធម្មជាតិរបស់គាត់ហ្នឹងបងប្អូនអត់ប្រកាន់ហើយអ្នកដែលមាន stress អ្នកដែលកើតទុកអ្នកខ្លះបែកបាក់ស្នេហ៍ចេះមិនដាក់មកហ្នឹងហើយអ្នកដែលបែកបាក់ដែលមានបាត់ផ្លូវចិត្តអីអាចនឹងធូរស្រាលដោយសារពួកគាត់ណាបងប្អូនមែនទេអញ្ចឹងសង្ឃឹមថាអូយចុះសង្គមរបស់បងប្អូននឹងយល់ហើយខ្ញុំនេះអត់ប្រកាន់ទេខ្ញុំអ្នកនិយាយបញ្ហានយោបាយបញ្ហាសង្គមពិនប៉ុន្តែមិនមែនឲ្យតែអ្នកនិយាយនយោបាយសង្គមអត់ចេះលេងសើចណាអញ្ចឹងវាមានពេលសប្បាយមានពេលកាត់ទុកមានពេលកំប្លែងមែនទេ ហ្នឹងហើយ អរគុណបងប្អូនដែលបានយល់បាយបាយ បាទរឿងប្លែកៗសិនមកចាប់រកមកឆ្លងក៏សូមមេត្តាកាន់តែបីទៅប៉ុណ្ណេះ។